ជម្រាបសួរបងប្អូនទាំងគ្នាបាទវីដេអូនេះគឺខ្ញុំនៅបង្ហាញអំពីប្រព័ន្ធ VLOOKUP ដោយសារមានសំណួរពីបងប្អូនយើងដែលចង់ឲ្យខ្ញុំបង្រៀនពីប្រព័ន្ធ VLOOKUP អញ្ចឹងប្រព័ន្ធ VLOOKUP គឺជាប្រព័ន្ធមួយសម្រាប់យើងស្រង់តិនន័យជាលក្ខណៈជូដេកហ្នឹងហើយជូដេកមានថាវាជួចោះមកក្រោមអញ្ចឹងក្នុងប្រព័ន្ធនេះគឺស៊ីនតាក់អវវាគឺ VLOOKUP បាទគឺ VLOOKUP គឺយើងមាន lookup value, kama, table array, kama, column index ហើយ call SQL មាន column index number comma ហើយនឹង range lookup អញ្ចឹងខ្ញុំបញ្ចូលមួយមួយ lookup value គឺជាទីតាំងដែលយើងចង់បានបាទទីតាំងត្រឹមនេះដែលយើងចង់រកវាណាហ្នឹងហើយហើយសម្រាប់ table array ជាតារាងត្រឹមនេះទាំងមូលបាទ column index number នេះគឺជាលេខរៀងជួឈរទីតាំងដែលយើងចង់បានហើយចុងក្រោយគឺនេះ true និង false មានន័យថាម៉េច true វានឹងបង្ហាញទីតាំងចុងក្រោយបំផុត បានហើយទៅពេល fall គឺអត់មានទិន្នន័យទេគឺ NA អញ្ចឹងខ្ញុំនិយាយអញ្ចឹងបងប្អូននៅຕອນយល់ទេខ្ញុំទៅបង្ហាញជាក់ស្ដែងតែម្ដងឥឡូវឧទាហរណ៍ថាខ្ញុំមានលម្ហັດនេះមួយបាទឧទាហរណ៍ថាយើងមានទិន្នន័យយើងមាន ID យើងមានឈ្មោះគាត់អញ្ចឹងទៅអញ្ចឹងខ្ញុំចង់រោថានៅពេលដែលខ្ញុំវាយ ID របស់គាត់ឈ្មោះបុគ្គលនៅបង្ហាញតែម្ដងហ្នឹងហើយអញ្ចឹងយើងគូធ្វើម៉េចការបង្ហាញទិន្នន័យតាមកាលាបែបនេះគឺអត់ប្រផាទេឥឡូវខ្ញុំឧទាហរណ៍ថាយើងប្រើ V look up តែម្ដងមក V look up អញ្ចឹង look overview យើងចង់រកតិនៃហ្នឹងគឺចង់ចង់បញ្ចូលកន្លែងណាបាទកន្លែងនេះមុខវាហ្នឹងហ្នឹងហើយ B2 បន្ទាប់មកយើងខាម៉ាអញ្ចឹងតិនៃដែលយើងចង់រកចេញពីប្រភពណាមកគឺជាតារាងទាំងមូលនេះបាទតារាងទាំងមូលនេះអញ្ចឹងយើង select ក្បាលរួចក៏បានដែរយើង select ក្បាលឲ្យ select តែតារាងមកបានហើយអញ្ចឹងអ្វីដែលយើងយកបានគឺឈ្មោះមែនអត់បាទឈ្មោះវាស្ថិតនៅជួរតែប៉ុណ្នេះឯងអញ្ចឹងយើងអាច select ទាំងអស់ចេះក៏បានឬក៏ select យកតែប៉ុណ្នេះក៏បានដែរ ហ្នឹងហើយឥឡូវខ្ញុំឆ្លិចយកទៅប៉ិននេះទេអញ្ចឹងវាថាត់នៅលើជួរឆៅទី1ទី2បាទនេះជួរ A នេះជួរឆៅទី1 B នេះគឺជួរឆៅទី2បើសិនយើងឆ្លិចពីនេះមានន័យថា D នេះគឺជាជួរឆៅទី2 C គឺជាជួរឆៅទី1មានន័យឲ្យរាប់ចេញពីអ្វីដែលយើងឆ្លិចពីដើមមកអញ្ចឹងខ្ញុំចង់បានឈ្មោះរបស់គាត់អញ្ចឹងវាថាត់នៅលើជួរ B អញ្ចឹងខ្ញុំឆ្លិចពី A មកហើយពាក់ព័ន្ធជាមួយនឹងលេខ ID ផងបាទ បបព័ន្ធម្លៃដែលបបព័ន្ធជាមួយនឹងអឺ look up value យើងចង់រកហ្នឹងហើយឥឡូវខ្ញុំឆ្លេចទៅប៉ិននេះបន្ទាប់មកខ្ញុំចុច F4 ក៏បានអត់ក៏បានដែរដោយសារតែនៅក្នុងករណីនេះគឺយើងរាប់តែបាទយើងរកត្រឹមតែតាមកន្លែងនេះបាទអញ្ចឹងយើងទៅលបចុច F4 ទៅក៏បានដែរហ្នឹងហើយបន្ទាប់មកខមាមួយទៀតដល់ column number គឺយើងចង់រកត្រឹមតែឋានលើជួរជួរឆោតទីប្រមាណអញ្ចឹងឈ្មោះនេះគឺឋានលើជួរឆោតទី2ដែលយើងបានឆ្លេចមិញណាបាទអញ្ចឹងយើងវាយទី2មក ខមាមមួយទៀតឥឡូវខ្ញុំយក true ឲ្យបងប្អូនមើលបើមិនតែ true វាចេញមិនខ្មិចបាទហើយខ្ញុំបិទមុខចប់មកខ្ញុំ interval អញ្ចឹងឡែកនេះវាចេញ NA មានថាវាអត់មានទេពោលរសាតែតិនៃដែលយើងចង់រកគឺអត់តបានបញ្ចូលឥឡូវបើខ្ញុំដាក់លេខ1វានឹងចេញឈ្មោះចេញ1បុលបាទនេះគឺឈ្មោះចេញបុលតាម ID បាទខ្ញុំដាក់លេខ5វានឹងចេញជុំរដ្ឋស្មីនេះបាទពេលខ្ញុំដាក់លេខ10វានឹងចេញហេងសារវុធ pentai ក្នុងករណីដែលយើងវាយលេខដែលអត់មានបាទឧទាហរណ៍ថាលេខ12បាទលេខ12មានអត់អត់មានទេមែនទេបាទអត់មានទេអញ្ចឹងវានឹងចេញតន័យចុងក្រោយបំផុតចុងក្រោយបំផុតនៃតន័យរបស់យើងបាទខ្ញុំវាយ20អញ្ចឹងទៅគឺវាអត់ចេញតែវាចេញឈ្មោះរបស់តន័យរបស់យើងចុងក្រោយអញ្ចឹងបើសិនជាយើងធ្វើបែបហ្នឹងវាអាចភ័ន្តច្រឡំបាទវាអាចភ័ន្តច្រឡំអញ្ចឹងខ្ញុំគូធ្វើម៉េចដើម្បីកុំឲ្យចេញឈ្មោះអញ្ចឹងយើងអាចយក fall ក៏បានដែរ យើងយើងយកជា fall មកអូនៅត្រង់ទីនេះជ្រើសយើងមាន2គឺមាន true ហើយនិង fall អញ្ចឹងយើងយក fall វិញអញ្ចឹងចាំមើលវាចេញមិនអាចអញ្ចឹងបើចេញ NA វាថាឈ្មោះដែលយើងចង់រកហ្នឹងអត់មានដូចមួយ ID ដែលយើងចង់រកទេតែបើយើងវាយ ID ត្រឹមត្រូវគឺវាចេញឈ្មោះធម្មតាបាទវាចេញឈ្មោះធម្មតាតែវាយលឺអ្វីដែលអត់មានគឺគឺវាអត់ចេញអត់ទេគឺចេញ error បែបនេះអញ្ចឹង យើងជំនួសដោយ piece error na នេះដោយយើងទៅសេដាក់ថាมันមានទិន្នន័យអញ្ចឹងក៏បានដែរអញ្ចឹងយើងបន្ថែមរូបមន្តនៅខាងមុខនេះដាក់រូបមន្ត if error នេះរូបមន្ត if error នៅមុខនេះមកហើយទៅមកចុងក្រោយយើងខមម៉ាមួយខ្ញុំបើកថ្មីក៏ដល់ខ្ញុំដាក់ថាมันមានទិន្នន័យហើយខ្ញុំបិទថ្មីក៏ដល់វិញខ្ញុំបិទវងចោលខ្ញុំ enter យើងមន័យថាបើខុសពីទន័យដែលយើងមានក្នុងតារាងនេះគឺវាមិនដាក់ថាมันមានទន័យអូខេឥឡូវយើងដាក់លេខ1ជិញឈ្មោះធម្មតាលេខ6ជិញឈ្មោះធម្មតាតែបើយើងដាក់លេខ0ឬក៏យើងអត់មានគឺវាបានបង្ហាញថាมันមានទន័យបាទហើយប្រភេទមួយទៀតគឺខ្ញុំធ្វើលក្ខណៈជារលទ្ធផលហើយនិងនិទេសដោយសារតែលទ្ធផលនិងនិទេសអឺទន័យគាត់តម្លៃយើងចង់រត់គឺវាអត់ប៉ះប្រកាសទេវាអាចធំជាងវាអាចតូចជាងឬក៏តម្លៃប្រហែលៗ អញ្ចឹងខ្ញុំត្រូវដាក់លក្ខខណ្ឌបិឆោតបែបនេះតាដាក់លក្ខខណ្ឌផ្សេងបែបនេះមកបាទទាំងតែទាំងលទ្ធផលហ្នឹងអូខេអញ្ចឹងដើម្បីខ្ញុំទៅផ្សេងលទ្ធផលខ្ញុំរកលទ្ធផលគឺយើងផ្សេងរូបមន្តបាទវា look up ដូចគ្នាមកអូខេ look up value តម្លៃដែលយើងចង់រកទីតាំងនៅណាបាទគឺឈ្មោះមុខពេកបែបនេះបាទខាម៉ាតម្លៃតារាងដើមមូលគឺនៅទីនេះបាទបាទយើងមិនអាច select ទាំងក្បាលហើយ select តែឲ្យយើងចង់រកទៅបានហើយគឺយើងមានតម្លៃឈ្មោះមុខពេកហ្នឹងហើយនឹងលទ្ធផល តោះមកខ្ញុំចុច F4 បាទខមា1អញ្ចឹងជួរយើងចង់រកគឺនៅជួរទី2បាទនៅទីនេះក៏យើងយក True ដោយសារតែវាមិនតាមល័យផុតប្រកបតែវាអាចបះប៉ះផែធំជាងទូជាងទៀតអញ្ចឹងយើងយក True មកយើង Enter ហើយយើងឆ្លុះចុះមកក្រោមអូខេអញ្ចឹងអាណាដែលវាតូចជាង12.5វានឹងចេញថ្្លាក់ហើយគឺຖືបែបហ្នឹងនេះទេ ដោយគ្នាអញ្ចឹងយើងដាក់លក្ខខណ្ឌបច្ឆោតហើយចាំមកបាទខ្ញុំបញ្ជាក់ម្ដងទៀតដើម្បីយើងរកទិន្នន័យប្រភេទហ្នឹងលក្ខណៈថារកទិន្នន័យពហុផែនគឺយើងដាក់លេខវាគឺចាប់ពីទូជទៅធំបាទទូជទៅធំនេះទូជឲ្យវាធំធំៗទៅចឹងនៅទីនេះគឺខ្ញុំដាក់ view lookup ដូចគ្នាបាទ view lookup អញ្ចឹង value របស់យើងវាជាប្រភេទពទុសរុបហ្នឹងអញ្ចឹងយើងយកប្រភេទពទុសរុបបន្តមកខ្ញុំក بية យកមកស្លេចតារាងរបស់យើង ខ្ញុំចុច F4 ខ្ញុំកបិះ with another ជួរឈរទី2បាទខ្ញុំកបិះមកយក true បាទ true នេះខ្ញុំបិទមក enter អូខេខ្ញុំអស់មកក្រមបានហើយហ្នឹងហើយវាធ្វើប៉ប៉ុណ្្នឹងបាទហើយសម្រាប់តារាងបញ្ឆោតរបស់យើងបើសិនជាយើងអត់ចង់ឲ្យឃើញទេយើងអាចលាក់វាបានដោយយើង select ទៅលើផ្នែកដែលយើងចង់លាក់ហ្នឹងបាទយើងចុចម៉ាសស្ដាំ បាទយើងហាយវាចោលមកនឹងឲ្យស្លេចផ្នែកខាងលើណាបាទហើយនៅពេលយើងចាប់បង្ហាញវាវិញយើងស្លេចម្ដុំហ្នឹងមកហើយយើងតាមស្ដាំយើងអានហាយវាអញ្ចឹងវានឹងមកវិញហើយបាទអញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនអាចយល់បានច្រើនទាក់ទងជាមួយរូបមន្តហ្នឹងអញ្ចឹងកាលណាយកចេះរវល់ហ្នឹងយើងអាចយកទៅបំាយឬក៏ប្រាកាទៅលើការងារចិត្តស្ដែងបានអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយយើងចាំជួបគ្នាក្នុងវីដេអូក្រោយទៀតបាទសូមអរគុណ